សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះជួបជាមួយខ្ញុំសុជាតិបន្តទៀតជាមួយនឹងការរៀនបកប្រែអ ઠવા តកាសែតខ្មែរៗពីភាសាអង់គ្លេសមកភាសាខ្មែរប្រធានបាត់ថ្ងៃនេះយើងនិយាយអំពីលោកបៃដិនត្រូវបានគេរិះរេងណាលោកបៃដិនត្រូវបានគេរិះរេងដែលនេះគឺជាចំណងជើងពេញដែលយើងត្រូវបកប្រែហើយអ្នកទាំងអស់គ្នាសូមកុំភ្លេចជួយចុច like បើសិនអ្នកគិតថាវីដេអូមេរៀនបែបនេះគួរធ្វើបន្ថែមទៀត អឺហើយអ្នកណាដែលមិនទាន់បាន Subscribe សូមកុំភ្លេចចុច Subscribe ដើម្បីទទួលបានមេរៀនថ្មីថ្មីដែលខ្ញុំនឹងពោសជាបន្តបន្ត។អូខេអញ្ចឹងអានេះគឺជាចំណងជើងពេញពេញនៃអត្ថបទដែលយើងត្រូវបកប្រែហើយនេះគឺជាអត្ថបទទី1ដែលយើងត្រូវបកប្រែតើប៉ាត់មានតអត្ថបទទេថ្ងៃនេះនោះអញ្ចឹងអាដូចរាល់ដងអញ្ចឹងមុននឹងចាប់ដើមបកប្រែយើងមើលពាក្យគន្លឹះមួយសិនណានេះគឺជាពាក្យព័ត៌មានដែលខ្ញុំយកពី CNN មកអញ្ចឹង អ <abei> <analysis> ឹមយើងមើលពាក្យកន្លឹះតែម្ដងអញ្ចឹងពាក្យ prevent prevent บ่ប្រែថារារាំងឬក៏ទប់ស្កាត់ណាឬក៏ការពារมันឲ្យអ្វីមួយកើតឡើងណាអញ្ចឹងគេប្រើពាក្យ prevent អូខេហើយ message message សំមានអេសក៏បានអត់អេសក៏បានบ่ប្រែថាសារឬក៏លិខិតណាសារឬក៏លិខិតក្នុងនេះសំដៅទៅលើសារជូនពោឬក៏សារអបអរសាតோឬក៏សារគមត្រឯងចឹងទៅណាគេហៅថា message world leader world leader leader នាក់ដឹកនាំចឹង world សកលលោកឬក៏ពិភពលោកចឹងអ្នកដឹកនាំពិភពលោកឬក៏អ្នកដឹកនាំសកលលោកអីចឹងទៅណា world leader អឺ stuck គឺជំនាមបបែកតាកុំណូណែកុំណូឬក៏អ្វីដែលជាកោជាច្រើនណាគេហៅ stuck អញ្ចឹង stuck of message ណែ stuck of message បបរែថាកំនោនៃសាឬក៏កំនោនៃសម្បត់ឬក៏សម្បត់ជាច្រើនឬក៏សាជាច្រើនណែអឺ stuck ហ្នឹងអា معنات តែច្រើនឬក៏កំនោ message បបរែថាសាឬក៏សម្បត់អីចឹងទៅណែ foreign leader foreign leader បបរែថាអ្នកដឹកនាំបរទេសនៃអ្នកដឹកនាំបរទេសមានន័យថាមេដឹកនាំប្រទេសផ្សេងណែមេដឹកនាំបរទេស president elected បបរែថាប្រធានាធិបតីដែលត្រូវដែលជាប់ឆ្នោតណាប្រធានាធិបតីជាប់ឆ្នោតឬក៏ប្រធានាធិបតីដែលជាប់ជាប់ឆ្នោតកៅ president elected ណាប្រធានាធិបតីជាប់ជាប់ឆ្នោតសິດណាគាត់នេះត្រប់ឃើញសິດបបរែថាអង្គុយប៉ុន្តែក្នុងនេះនេះនឹងមានន័យខុសពីអង្គុយគឺមានន័យថាស្ថិតនៅយូឬក៏ជាប់ឬក៏ជាប់កៀងនៅកន្លែងណាមួយណាឧទរថារបស់អីមួយឬក៏ដំណើរការអីមួយវា ចប់កងស្ថិតនៅកន្លែងណាយូឬក៏ចប់កងនឹងគេប្រៅពាកស៊ីត state department state department ស្មើនឹង department of state នេះគឺជាឈ្មោះអាមនយោបាយកថានឬក៏ក្រសួងរបស់ឆាដរដ្ឋអាមេរិក ដែលគេប្រែ state department ហ្នឹងគឺគេធ្វើការជាមួយកិច្ចការជាមួយនឹងតាតតងនឹងប្រទេសផ្សេងផ្សេងអញ្ចឹងគេយើងអាចបកប្រែថានយោបាយកថាអារដ្ឋប៉ុន្តែបើប្រែថានយោបាយកថាកិច្ចការបរទេសណែឬក៏ បើសិនជាពាក្យពេញរបស់វាគឺ American គេប្រែ US Department of State ឬក៏ US State Department អញ្ចឹងគេបកប្រែថាអានយុកដ្ឋានកិច្ចការបរទេសពលនយុកដ្ឋាននេះឬក៏ក្រសួងនេះអាបបនយុកដ្ឋានក៏បានក្រសួងក៏បានគេធ្វើការជាមួយនឹងប្រទេសក្រៅកិច្ចការងាយទៅដូចកិច្ចការបរទេសដែលជាតំណាងឲ្យរដ្ឋាភិបាលអាមេរិក Trump administration Trump administration បបរិថារដ្ឋបាលលោក Trump ណារដ្ឋបាលលោក Trump ណា Trump administration access access ន័យគឺកេះសាប់បបរិថាចូលចិត្តឬក៏ចូលទៅដល់ឬក៏ទទួលបានឬក៏ប្រែបានណាទៅតាមសាច់រឿងដែរ access official official បបរិថាមន្ត្រីឬក៏បុគ្គលិកណា official មន្ត្រីឬក៏បុគ្គលិកណា អូម៉ា state official មន្ត្រីរដ្ឋឬក៏បុគ្គលិករដ្ឋអញ្ចឹងណា state department official បកប្រែថាមន្ត្រីណាផ្នែកកិច្ចការបរទេសឬក៏មន្ត្រីក្រសួងកិច្ចការបរទេសឬក៏មន្ត្រីនយោបាយកថាណាកិច្ចការបរទេសណាឯងសំដៅលើប្រទេសអាមេរិកទេ family គឺគុណនីបកប្រែថាធ្លាប់ដឹងឬក៏ដដែលដឹងច្បាស់ឬក៏ដែលមានបុត្រពីសោតជាមួយអវ័យមួយអញ្ចឹងហៅ family អូខេឥឡូវយើងចប់ការបកប្រែពាក្យកន្លឹះហើយយើងចាប់ផ្ដើមជួលមើលអត្ថបទបកប្រែតែម្ដងអញ្ចឹងអាចយើងមើលចំណងជើងមុនអាឥឡូវខ្ញុំអានតិចសិន Biden prevented from getting message from world leaders អញ្ចឹងក្នុងប្រយោគនេះអា Biden prevented from getting message from world leaders អញ្ចឹងនៅក្នុងប្រយោគនេះគឺលុបអា piece is ណា Biden is prevented from getting message are uh, from were leaders អ <imit> ញ្ចឹងក្នុងប្រយោគនេះ Biden គឺជាប្រធាន a is prevented from getting នឹងជាកិច្ចយស័ពណែ getting គេ getting message ចឹង message ជាកម្មបត់ណែអូខេអញ្ចឹង are from were leader នឹងគឺជាពរមមានបន្តពី message នឹងឥឡូវយើងបកប្រែតែម្ដងអញ្ចឹង Biden លោក Joe Biden ឬក៏លោក Biden is prevented ណ <imit> ែត្រូវបានគេរារាំងណែ is prevented คือត្រូវបានគេរារាំង from getting message ពីការទទួលបានណាពីការទទួលបានសានានីឬក៏លីខិតនីឬក៏សម្បត់នី from were leaders ណ okay. ា2ណា2អ្នកដឹកនាំសកលលោកនីនីអ្នកឬក៏អ្នកដឹកនាំឬក៏មេដឹកនាំពិភពលោកនីនីចង់និយាយថាមេដឹកនាំនៃប្រទេសផ្សេងផ្សេងឬក៏មេដឹកនាំនៃពិភពលោកអីចឹងទៅណា អូខេអូខេឥឡូវយើងចាប់ការបបរែចំណងជើងហើយយើងចាប់ដើមជួលមើលអត្ថបទតែម្ដងអញ្ចឹងអឺព័ត៌មាននេះគឺយកមកពី CNN ណាអញ្ចឹង CNN Washington Washington CNN ចង់និយាយថាអា CNN ពីរទីក្រុង Washington បានឲ្យដឹងថាអញ្ចឹងហើយណាណាគេបបរែតែអញ្ចឹងឬក៏បានរីកាថាឬក៏បានឲ្យដឹងថាឬក៏រីកាថាអញ្ចឹងទៅអឺហើយអានេះគឺជាអត្ថបទមួយអញ្ចឹងអឺ and you know a stack of a uh, message from foreign leaders to uh, president elected uh, elect Joe Biden are sitting at the state department but Trump administration is preventing him from accessing them according to the state department official family with the message and then in this <laughs> week you know that uh you know the pledge uh ប្រយោគនេះគឺអឺ stack of message គឺជាប្រធានហើយអឺ a setting setting អឺគឺជាកិច្ចការសັບហើយ at the city department នេះគឺជាអាកម្មវັດណែអឺអញ្ចឹងយើងចាប់តាមបបែកតែម្ដង អញ្ចឹង Washington sin and sir Washington sin អញ្ចឹងអាពីទីក្រុង Washington ដោយ CNN ណែបានបានរីកាថាអញ្ចឹងណា stuck of message បកប្រែថាអឺកំណោសារឬក៏កំណោសម្បត្តិណែ stuck of ហ្នឹងគឺកំណោសម្បត្តិឬក៏កំណោសារឬក៏សារជាច្រើនណែឬក៏សម្បត្តិជាច្រើន from foreign leaders អមក2ណាដែលបានមក2ឬក៏មក2អមេដឹកនាំបរទេសនានាឬក៏មេដឹកនាំបរទេសជាច្រើន to president elected Joe Biden ណាទៅកាន់ណា to នេះទៅកាន់អលោកប្រធាននីតិប្បញ្ញត្តិជොបឆ្នោត Joe Biden ណាលោក Joe Biden ដែលជាប្រធាននីតិប្បញ្ញត្តិជොបឆ្នោត are sitting ជොប แกงត្រូវត្រូវបាននឹងកម្ពុញជប់ក្រាំងមានថាកម្ពុញជប់ក្រាំង add the state department នៅនាយកដ្ឋានកិច្ចការបរទេសនែនាយកដ្ឋានដែលទទួលបន្ទុកកិច្ចការបរទេសឬក៏នាយកដ្ឋានរដ្ឋគេហៅអញ្ចឹងណាតែប៉ុននាយកដ្ឋានកិច្ចការបរទេស but ប៉ុន្តែ the Trump administration អអាប៉ុន្តែលោករដ្ឋបាលលោក Trump is preventing him from accessing them អញ្ចឹងប៉ុន្តែរដ្ឋបាលលោកត្រាំកំពុងតែរៀបរៀងឬក៏កំពុងតែទប់ស្កាត់ណាកំពុងតែរៀបរៀងគាត់ណាឬក៏កំពុងតែទប់ស្កាត់គាត់ពីការចូលទៅដល់ Uh, accessing damn នឹង damn នឹងបរិសម្បត្តិណាឬក៏ message នឹងរិះរៀង him um, him uh, គឺលោក Joe Biden រិះរៀង him រិះរៀងគាត់ from accessing ឲ្យចូលទៅដល់ឬក៏ទទួលបាននៅសម្បត្តិទាំងទាំងនោះឬក៏ពួកគេអាឡៃនឹង damn នឹងមិននិយាយសម្បត្តិទាំងនោះណា according to state department official familiar with the message នេះបែនេះបើយងទៅតាមនេះបើយងទៅតាម អឺក្រម ਮੰ ត្រីណាក្រម ਮੰ ត្រីអាក្រម ਮੰ ត្រីនយុកថាឬក៏ក្រម ਮੰ ត្រីក្រសួងកិច្ចការបរទេសឬក៏ក្រម ਮੰ ត្រីអាក្រសួងដែលទទួលបន្ទុកកិច្ចការបរទេសអឺ family with the message ដែលមានបទពិសោធន៍ឬក៏ដែលធ្លាប់ដឹងឮឬក៏ធ្លាប់ដឹងឬក៏ធ្លាប់យល់ឬក៏ដឹងច្បាស់ អំពីសារទាំងនោះពីរឿងសារពីរឿងសារទាំងអស់ទាំងអស់នោះអញ្ចឹងណាមកថាព័ត៌មាននឹងទទួលបានពី ಮಂತ್ರಿ ដែលអាដែលមានបទពិសោធន៍ឬក៏ធ្លាប់ដឹងឬក៏ដឹងច្បាស់អំពីសារទាំងអស់ហ្នឹងគេបាននិយាយប្រាប់អ្នកសារព័ត៌មាន CNN អូខេ ចឹងយើងចប់ប៉ុណ្ណេះអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានវីដេអូមេរៀនរហូតដល់ចប់ហើយអ្នកណាមានសំណួរមានចម្ងល់អីអស់សូមកុំភ្លេចចូលអរគុណជម្រាបលាអ្នកទាំងអស់គ្នាបាយបាយ